បាទខ្ញុំបាទបាគីសេនិតបាទលំអោនកាយគ្រប់បាទនឹងជម្រាបសួរបាទទៅដល់លោកយាយលោកតាអ៊ំពូមីងបាទនឹងបងប្រុសបងស្រីបាទព្រមទាំងបាទក្មួយៗយុវវ័យបាទកុមារាកុមារីចៅចៅតូចតូចក៏ណាតែជា fan fan គីសេនិតទាំងអស់ផងដែរទេណាបាទនៅក្នុងប្រទេសយើងក៏ដោយនៅក្រៅប្រទេសក៏ដោយទេណាបាទថ្ងៃនេះគីសេនិតមកឆ្លៀតឱកាសបន្តិចបាទសម្រាប់បន្តិចទេណាដើម្បីក្រោកបាទនៅធំបាសនិងមីក្រូបាទភាសាមេឃបាទមិនឲ្យផលទៀតវិញងឹតមកភ្លៀងបាទហើយឆ្លៀតនេះឆ្លៀតឱកាសនេះគូគីសេនិតបាទនឹងចូលមកធ្វើវីដេអូដើម្បីជួបជាមួយលោកតាអ៊ំពូមីងយើងផងដែរទេណាបាទថ្ងៃនេះគីសេនិតមកមានបាទគីសេនិតកាលមុនដល់មានភ័យគេទៀតបាទឥឡូវមានភ័យគេទេណាបាទបានភ័យកាន់បាទភ័យថ្មីទេណាបាទនឹងកាន់ភ័យគេនឹងកាន់នេះយ៉ាងណាយ៉ាងណីទេទៀតបាទហើយគីសេនិតបាទគួរសង្ឃឹមទៅលោកតាអ៊ំពូមីងយើងផងដែរទេណាបាទមកឃើញគីសេនិតបាទ live វីដេអូបាទនឹងសូមឲ្យលោកតាអ៊ំពូមីងមកជួយមក follow page បាទឲ្យបានច្រើនច្រើននិង share ឲ្យបានច្រើនច្រើនបាទជួយគីសេនិតផងទេណាបាទបាទគីសេនិតបាទនឹងសង្ឃឹមទុកជាមុនហើយបាទជឿជាក់នៅលើ fan fan របស់គីសេនិតដែលចូលចិត្តគីសេនិតបាទដែលចូលចិត្តស្ដាប់បទចម្រៀងគីសេនិតនោះទេណាបាទអញ្ចឹងបាទថ្ងៃនេះគីសេនិតបាទជាឱកាសនេះបាទសូមមកជូនចម្រៀងមួយបទបាទទេណាបាទបទដែលមានចំណងជើងថាបាទខូចចិត្តប្រត់អូនបាទបទនេះបាទផ្ញើជូនបាទដល់យើងតាអ៊ំពូមីទាំងអស់ទេណាបាទស្ដាប់ជាមួយខ្ញុំបាទគីសេនិតបាទដូចតទៅបាទបងនឹកតែថ្លៃដែលធ្លាប់ធ្នមធ្លាប់លួងលោមរូបបងឲ្យគេកាយផ្លូវបើបងអង្អែលរូបបងមិនឲ្យមកសៅតែក្នុងពេលអីលើអូនណាយប្រត់ទៅទីណាបងបានចាំមើលផ្លូវស្នេហ៍ស្នងបាត់នួនល្អងរូបបងស្ទើរបែកអោរាកម្មអ្វីមកកាត់ពងរត់យកស្រស់ជីវ៉ាទុកចោលបងនៅឯកាអូនណាយចិន្តាបងរីងរៃបាទអរគុណណាស់ទេណាបាទអរគុណបាទគីសេនិតបាទគ្មានអីទេទេណាបាទមានតែបទចម្រៀងនេះហើយបាទលក់ក្រេបណ្ដើបាទច្រៀងបណ្ដើបាទដើម្បីផ្ដល់អារម្មណ៍ទៅដល់លោកតាបាទស្ដាប់បាទជាមួយខ្ញុំបាទផងដែរទេណាបាទហើយអរគុណណាស់បាទជាចុងក្រោយនេះខ្ញុំបាទគីសេនិតបាទនឹងសូមបាទជូនពរជូនជ័យបាទកើតមានទៅដល់លោកយាយលោកតាអ៊ំពូមីងបាទនិងបងប្រុសបងស្រីនិងកុមារាកុមារីបាទចៅចៅតូចតូចទាំងអស់ទេណាបាទសូមឲ្យបាទសុខភាពល្អសំណាងល្អបាទនឹងរកស៊ីទទួលទានមានបានគ្រប់គ្រប់គ្នាផងដែរទេណាបាទនឹងសូមឲ្យអាយុវែងបាទចាប់តាំងពី120បាទទេណាបាទរហូតដល់150ទេណាបាទដើម្បីឲ្យបាទភាសាគ្រឿងព្រៃគីសេនិតឲ្យបានយូរទេណាបាទនឹងស្ដាប់ចម្រៀងបាទគីសេនិតឲ្យបានយូរទៀតបាទឲ្យបាន120 150ទេណាបាទអញ្ចឹងគីសេនិតបាទជាចុងក្រោយនេះគ្មានអីទៀតទេណាបាទសូមជម្រាបលាហើយទេណាបាទលាពីបាទមិនលារហូតទេណាលាតែបន្តិចទេទៅលុកក្រែមទៀតបាទវិញឯងស្លាប់តិចចេញទៀតទេណាបាទបើមិនភ្លៀងគីសេនិតចេញមិនការទៀតទេណាវាស្ទឹកទុកបាសទុកអីចឹងបាទអញ្ចឹងបាទគីសេនិតបាទលំអរកាយជម្រាបលាទេណាសូមអរគុណច្រើន។